អញ្ចឹងយើងបន្តពីចំណុចទី 7.1 យើងចូលដល់ចំណុចទី 7.2 average average គឺប្រើសម្រាប់គណនាតម្លៃមធ្យមនៃក្រុមទិន្នន័យមួយណាបាទអញ្ចឹងតម្លៃមធ្យមហ្នឹងវាមានន័យថាម៉េចបាទអញ្ចឹងតម្លៃមធ្យមមានថាតម្លៃកណ្ដាលណាមួយដែលយើងយកមកប៉ានស្មានបាទឧទាហរណ៍ថាលោកគ្រូសូមរំលឹកពីការសិក្សាពីថ្នាក់តូចបន្តិចណាដែលយើងហៅថាតម្លៃមធ្យមណាបាទលោកគ្រូមានតម្លៃ2 3 4 2 3 2 2ទៀតបាទ5 4ចឹងទៅណាអញ្ចឹងលោកគ្រូមានតម្លៃប៉ុណ្ណឹងណាបាទអញ្ចឹងគេចង់រកតម្លៃមធ្យមថាក្នុងចំណោមតម្លៃលេខជាមធ្យមនៅក្នុងនេះវាមានលេខប្រមាណបាទលេខតម្លៃកណ្ដាលណាបាទអញ្ចឹងលេខតម្លៃកណ្ដាលដែលជាមធ្យមយើងប្រើប្រាស់រូបមន្តធម្មតាគឺយើងស្មើយើងយកតម្លៃទាំងអស់ហ្នឹងបូកបញ្ចូលគ្នាណាបាទយើងអាចបើកវងកញ្ចក់មកបូកបាទយើងបូកទៀតលុបចេញខុសទេបូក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 បាទបាទសូមម្ដងទៀតណាបាទយកលេខ2នេះដាក់សញ្ញាបូក2បូក3បូក4បូក2បូក3បូក2បូកបាទយើងបិទវងកញ្ចក់វិញមកហើយយើងយកចែកនឹងចំនួនតួរបស់វា1 2 3 4 5 6 7 8 9បាទអញ្ចឹងតម្លៃជាមធ្យមគេហៅថាតម្លៃកណ្ដាលនៃតម្លៃលេខទាំងអស់នេះគឺលេខ3ហើយបើយើងប្រើសញ្ញានេះគឺវាអាចមានក្បៀសទៀតណាបាទអញ្ចឹងយើងអាចប្រើប្រាស់រូបមន្ត average ហ្នឹងដើម្បីរកអាតម្លៃអញ្ចឹងដូចគ្នាដែរណាបាទស្មើ average average បាទយើង select លើតម្លៃនឹងមកហើយយើងបិទវងកញ្ចក់វិញយើង enter អញ្ចឹងយើងឃើញថាតម្លៃនឹង3អញ្ចឹងដូចគ្នាដែរណាបាទអញ្ចឹងអាហ្នឹងគេឲ្យឈ្មោះថាការរកតម្លៃមធ្យមភាគគឺការរកតម្លៃកណ្ដាលនៃតម្លៃក្នុងចំណោមទាំងអស់ហ្នឹងបាទយកតម្លៃទាំងអស់ហ្នឹងបូកបញ្ចូលគ្នាហើយចែកនឹងចំនួនតួដែលមានថាវាមានប្រមាណតួណាបាទអញ្ចឹងលក្ខណៈរបស់វាគឺបែបហ្នឹងអញ្ចឹងយើងចូលទៅកាន់លំហាត់របស់យើងវិញអញ្ចឹងលោកគ្រូចង់រកមធ្យមភាគនៃបន្ទុកនេះលោកគ្រូដាក់ដូរនេះដាក់លេខ40 50ចុះណាបាទអញ្ចឹងយើងទៅមើលរូបមន្តរបស់យើងសិនណារូបមន្តរបស់យើងគឺស្មើ average number 1 number 2 number 3រហូតដល់លេខចុងក្រោយយើងទៅឬវិធីសាស្ត្រទី2គឺយើងប្រើស្មើ average cell ដើមដល់ cell ចុងយើងទៅណាអានេះជារូបមន្តណាអញ្ចឹងมันខុសពីរូបមន្តមុនៗមកទេអញ្ចឹងយើងចូលទៅកាន់ Excel របស់យើងវិញអញ្ចឹងដើម្បីធ្វើការគណនាតម្លៃជាមធ្យមគឺទី1យើងគូស្មើ average បាទចុច tab មកអញ្ចឹងយើងយកតម្លៃទី1ក្បៀសតម្លៃទី2ក្បៀសតម្លៃទី3ក្បៀសតម្លៃទី4ក្បៀសតម្លៃទី5ក្បៀសតម្លៃទី6បិទវងកញ្ចក់វិញចុច enter បាទអញ្ចឹងយើងឃើញថាបើសិនបើយើងដាក់ពីរខ្ទង់បែបនេះគឺវាបង្ហាញតម្លៃកណ្ដាលហ្នឹងគឺ 35.5 ណាប៉ុន្តែបើសិនជាយើងផ្ដាច់អាលេខ5ហ្នឹងចេញវាប្រកាសជាឡើង36ណាបាទអញ្ចឹងវាប្រកួតឡើងកន្លែងហ្នឹងណាអញ្ចឹងជាទូទៅមធ្យមភាគគេប្រើពីរខ្ទង់ណាក្បៀសពីរខ្ទង់គេប្រើតម្រងអញ្ចឹងបាទអាហ្នឹងវិធីសាស្ត្រទី1វិធីសាស្ត្រទី2គឺយើងស្មើ average យើងធ្វើការ select ទៅលើតម្លៃទាំងអស់បាទហើយយើងបិទវងកញ្ចក់មក enter ដូចគ្នាណា 35.50 បាទឬក៏យើងដាក់តម្លៃលេខបញ្ចូលតែម្ដងដូចគ្នាដែរស្មើ average បាទអញ្ចឹងយើងវាយលេខចូលតែម្ដងណា45ក្បៀស48ក្បៀស50ក្បៀស32ក្បៀស15ក្បៀស23បិទវងកញ្ចក់វិញ enter អញ្ចឹងយើងទទួលបានចម្លើយរបស់វាគឺដូចគ្នាបេះបិទណា អញ្ចឹងនេះគឺជាការប្រើប្រាស់រូបមន្ត average ដែលអ្នកទាំងអស់គ្នាអាចយកទៅអនុវត្តបានអញ្ចឹងយើងចូលទៅចំណុចបន្តគឺនិយាយពីការរកតម្លៃ average នៅក្នុង tab នេះណាបាទអញ្ចឹងនៅក្នុងនេះគេសួរថាតើប្រាក់ខែជាមធ្យមរបស់បុគ្គលិកតើមានប្រមាណប្រាក់ខែជាមធ្យមរបស់បុគ្គលិកហ្នឹងណាបាទអញ្ចឹងប្រាក់ខែជាមធ្យមរបស់បុគ្គលិកយើងត្រូវរកដោយប្រើប្រាស់រូបមន្ត average នេះឯងតើជាមធ្យមគឺប្រាក់ខែប្រមាណដុល្លារណាអញ្ចឹងយើងយ៉ារកស៊ូមឲ្យបន្តិចណាបាទគ្រូវាយសញ្ញាស្មើ average average អញ្ចឹងគ្រូ select ពី cell ដើមដល់ cell ចុងតែម្ដងណាបាទដើម្បីរកមធ្យមភាគលើនៅលើប្រាក់ខែហ្នឹងណាខុសហើយណាអញ្ចឹងយើងដូរនេះវិញគឺ select ពី cell ដើមដល់ cell ចុងអញ្ចឹងបិទវងកញ្ចក់មក enter អញ្ចឹងជាមធ្យមគឺប្រាក់ខែគឺ343.75 343.75ហើយយើងអាចធ្វើការប្រកួតបើនេះយើងអាចប្រកួតវាទៅណាប៉ុន្តែនេះគ្រូបិទកន្លែងប្រកួតហើយអញ្ចឹងតម្លៃជាមធ្យមគឺប៉ុណ្ណឹងណាបាទនៅក្នុងចំណោមប្រាក់ខែពី120ដល់800បាទអញ្ចឹងវីដេអូរបស់យើងគឺបញ្ចប់តែប៉ុណ្ណេះណាយើងនឹងជួបគ្នានៅវីដេអូបន្តទៀត។